បាទឥឡូវយើងមានការងារធ្វើមួយទៀតហើយហើយការងារនេះគឺជាការងារតូចតាចទៀតណាបាទអត់មានអីធំដុំគេទេមួយថ្ងៃធ្វើតែការងារតូចតាចហ្នឹងហើយចាំមើលតាមដានទាំងអស់គ្នាថាមានអ្វីតូចបាទនេះគឺជា JBL Flip File JBL Flip File នេះគឺមានបញ្ហាទៅលើ keyboard ហ្នឹងហើយបើអត់ចេញទេអញ្ចឹងយកមកភ្ញៀវគាត់បានសរសេរនៅលើបាសហ្នឹងគាត់ដាក់ថាបញ្ហា board power បាទប៉ុន្តែខ្ញុំយកមកឆែកគឺបើអត់ចេញណាពេលយើងដាក់បញ្ចូលធម្មតាហ្នឹងហើយប៉ុន្តែដល់ពេលយើងបើកអត់ចេញហើយពេលយើងឆែកមើលទៅគឺបញ្ហាគឺនៅលើ keyboard នេះ keyboard នេះគឺវាដាច់បាទនេះដាច់កន្លែងហ្នឹងណាបាទនេះខ្ញុំតឲ្យនេះឃើញខ្សែលួសមួយហ្នឹងខ្ញុំតរួចហើយអញ្ចឹងវាដាច់កន្លែងហ្នឹងវាធ្វើឲ្យអត់មានភ្លើងចូលទៅអាជើង power ប៊ូតុង power ប៊ូតុងបិទបើកបាទឥឡូវយើងរកកន្លែងដែលដាច់ឃើញហើយយើងបានតរួចហើយណាឃើញខ្សែលួសតូចប៉ុនខ្សែសក់ហ្នឹងហើយអញ្ចឹងបានថាធ្វើការងារតូចតាចមួយថ្ងៃបាទការងារតូចកប៉ុកអញ្ចឹងណាហ្នឹងហើយប្រើភ្នែកផ្ទាល់នេះអត់មានកៅបរិចទេបាទគួយស្កាសគួយវាស់រកកន្លែងដាច់មកឃើញនឹងឥឡូវយើងជួសជុលរួចហើយបាទតខ្សែមួយហ្នឹងដោយសារវាដាច់បាទវាដាច់ទៅយើងតភ្ជាប់ជាមួយនឹងជើងប៊ូតុង power វិញទៅឥឡូវដំណើរការធម្មតាវិញបាទហើយដំបូងឡើយគឺវាដាច់ខ្សែផងហ្នឹងហើយដាច់ខ្សែកន្លែងនេះព្រោះអានេះធ្លាប់ដោះជួសជុលហើយអញ្ចឹងណាអញ្ចឹងបានឃើញស្នាមលបើកសមានៅលើ keyboard មិញហើយនឹងស្នាមស្គុតស្នាមអីកន្លែងស្គុតស្អិតហ្នឹងគឺស្នាមប្រឡាក់លេងស្អិតលេងអីហើយដោយសារធ្លាប់ជួសជុលបាទហើយឥឡូវភ្ញៀវគាត់ផ្ញើឲ្យខ្ញុំមកតង់ទៀតជួយមើលឥឡូវយើងរកកន្លែងដែលមានបញ្ហាឃើញហើយតូចបន្តិចទេបាទហ្នឹងហើយឥឡូវយើងជួសជុលរួចរាល់យើងចាប់គុំចូលវិញអានេះយើងចាប់គុំចូលវិញយើងបើកដំណើរការធម្មតាចាក់ចម្រៀងចាក់អីបានណាបាទពីមុនមកក៏បើកចាក់ចម្រៀងបានដែរគ្រាន់តែយើងចុចប៊ូតុងហ្នឹងវាបើកកើតដោយយើងបើក direct បាទបើក direct នៅលើខ្សែឬនៅលើ board អីចឹងទៅនៅលើ board ធំណាបាទប៉ុន្តែយើងចុចលើ keyboard គឺវាអត់ចេញទេដោយសារវាមានបញ្ហាទីមួយដាច់ខ្សែផងទីពីរអាសមានឹងវាដាច់ផងបាទប៉ុន្តែឥឡូវយើងជួសជុលរួចរាល់ហើយបាទដំណើរការធម្មតាវិញឥឡូវយើងចាប់ចូលរៀបចំចូលឲ្យភ្ញៀវវិញហ្នឹងហើយនេះបិទបានធម្មតាបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាបាសបាទចង់ជួសជុលចង់ដូរថ្មអីអាចតាក់ទងសួរនាំបានបាទអរគុណច្រើន